បាទមកដល់បុគ្គលឆ្នាំ6ហើយនៅក្នុងខែ9នេះបាទនេះគឺជាការមើលរាសីប្រចាំខែ9បាទសម្រាប់បុគ្គលឆ្នាំមមីបងប្អូនទាំងអស់គ្នាដែលកើតឆ្នាំមមីបងប្អូនប្រកាសជាបានជ្រាបបានដឹងច្បាស់ថាមមីនេះគឺជាធាតុភ្លើងបងប្អូនណោះបាទមមីគឺជាធាតុភ្លើងហើយសម្គាល់មមីនេះមានតួសត្វដែលសម្គាល់គឺសត្វសេះបាទធម្មតាសេះគឺគេតែងតែប្រើពណ៌ក្រហមឬក៏ពណ៌បៃតងបាទសម្រាប់បុគ្គលឆ្នាំមមីបើសិនជាគេប្រើសេះដើម្បីយកទៅតំណាងដាក់តាំងនៅផ្ទះឬក៏ដាក់តាំងនៅហាងឬក៏តាំងនៅកន្លែងធ្វើការឬមួយក៏តាំងតំណាងឲ្យបុគ្គលឆ្នាំមមីនឹងភាកច្រើនគឺគេយកសេះពណ៌ក្រហមព្រោះដោយសារតែធាតុភ្លើងមមីធាតុភ្លើងមិនត្រឹមតែពណ៌ក្រហមគេក៏យកពណ៌បៃតងយកទៅដាក់តាំងផងដែរបាទដោយសារតែពណ៌បៃតងនេះគឺជាធាតុឈើហើយឈើនេះវាទៅគ្រប់គ្រងឲ្យភ្លើងទៅ support ភ្លើងឲ្យភ្លើងនឹងមានអត្តពលខ្លាំងឆេះកាន់តែខ្លាំងព្រោះមមីធាតុភ្លើងបាទអញ្ចឹងក្បួនហុងស៊ុយគេមានរបៀបក្នុងការចាត់ចែងរៀបតាំងរូបអីហ្នឹងប៉ុន្តែគ្រាន់តែថាបើយើងជាអ្នកឆ្នាំមមីតែម្ដងហើយចង់រៀបឬក៏ដាក់តាំងឬក៏យកវត្ថុមង្គលយកទៅតាំងឲ្យនំលៀបនំសំណាងដល់បុគ្គលឆ្នាំមមីហ្នឹងគឺគេអត់យកតួសេះហ្នឹងយកទៅតាំងទេគឺគេមានតួសត្វផ្សេងយកមកដាក់តាំងដើម្បីឲ្យសត្វហ្នឹងវាមកជួយដូចថាជួយជាអង្គរៈណាជួយការពារជួយគ្រប់គ្រងជួយលើកដំកើងជួយរុញជួយច្រានឲ្យបុគ្គលឆ្នាំមមីនឹងឈានទៅរកជោគជ័យមានអំណាចមានសុខភាពនិងមានស្នេហាល្អបាទអញ្ចឹងនៅក្នុងក្បួនហុកសុយគ្រូចិនសែគឺគេដឹងពីរបៀបដែលគួរយកស័កអីទៅដាក់តាំងឲ្យអ្នកបុគ្គលឆ្នាំមមីគឺมันមានយកតួស័កសេះយកទៅដាក់តាំងទេអញ្ចឹងមានគ្រូច្រើនណាស់ដែលណែនាំឲ្យបុគ្គលឆ្នាំមមីឬមួយក៏អ្នកឆ្នាំមមីខ្លួនឯងហ្នឹងតែងតែយល់ថាខ្លួនឯងជាសេះអញ្ចឹងទិញសម្ភារៈទិញវត្ថុមង្គលជារូបសេះយកដាក់តាំងកន្លែងហ្នឹងខុសបងប្អូនគឺខុសមិនត្រូវទេបាទតែគេមានដាក់តាំងរូបជាមង្គលគឺជារូបផ្សេងទៅវិញដើម្បីជួយការពារជួយ support ជួយឲ្យសុខភាពស្នេហានិងលុយកាក់រីកចម្រើនគឺគ្រូចិនសែគេមានជំនាញក្នុងការដាក់តាំងបាទអានេះជាคลิปមួយគេហៅថាជាคลิปសម្ងាត់បាទគ្រាន់តែបង្ហើបឲ្យដឹងប៉ុណ្្នឹងទេប៉ុន្តែបើចង់ធ្វើនោះគឺត្រូវបុគ្គលឆ្នាំមមីនឹងត្រូវទៅចំណាយលុយដើម្បីពឹងពាក់គ្រូជំនាញឲ្យគេរៀបឲ្យគេកែឲ្យបាទរឿងដែលជាមង្គលរឿងដែលលៀបរឿងដែលជោគជ័យហ្នឹងគឺមានបានមកដោយស្រួលហើយក៏មានគ្រូចិនសែផ្សេងផ្សេងគ្រប់គ្នាចេះបង្ហាញជាសាធារណៈបានដែរព្រោះអាហ្នឹងគឺជាឆ្នាំងបាយបាទហ្នឹងនិយាយត្រង់ជាមួយនឹងបងប្អូនទាំងអស់គ្នាអូខេឥឡូវយើងមកមើលបុគ្គលឆ្នាំមមីរាសីនៅក្នុងខែ9នេះ
តើបុគ្គលឆ្នាំបំមីនឹងគាត់លេខឡើងឬក៏លេខចុះបាទអញ្ចឹងត្រឡប់ទៅវិញដោយសារតែខែនេះគឺជាខែ9ចិនគេហៅថាខែរការកានេះធៀបមាសបាទប៉ុន្តែរាសីមេឃដែលអមមកជាមួយនឹងរកាហ្នឹងវាមកជាភ្លើងបាទភ្លើងដកបងប្អូនណាដល់ឡាមមីនេះគាត់ក៏ជាភ្លើងដែរអញ្ចឹងវាទៅត្រូវជាមួយនឹងរាសីមេឃណោះវាត្រូវជាមួយរាសីមេឃដែលអមមកជាមួយរកាប៉ុន្តែរកាគឺជាមាសអញ្ចឹងមាសនេះដើម្បីឲ្យយើងនេះបានផលបានប្រយោជន៍បានលៀបពីរកាពីមាសនឹងបានយើងជាភ្លើងនេះណាគឺត្រូវការទៅដុតមាសនឹងដើម្បីរំលាយមាសរកានឹងមកទើបយើងនឹងបានជាជ័យភ័ណ្ឌមកដល់យើងបាទអានេះក៏ជាคลิปមួយគេហៅថាជាคลิปអកំបាំងដែរធម្មតាគេអត់យកមកបង្ហើបទេមានន័យថាបើយើងគ្រូចន្ទសែណាបង្ហើបអាហ្នឹងមានន័យថាហេកក្បួនអកំបាំងរបស់ទេវតាបាទអាហ្នឹងគឺជារឿងមួយហាមមិនឲ្យគ្រូចន្ទសែហ្នឹងបាទធ្វើការបកស្រាយដោយត្រង់អញ្ចឹងទីលុះត្រាតែបុគ្គលឆ្នាំមីនឹងមកពឹងពាក់ទើបគ្រូចន្ទសែហ្នឹងគេណែនាំថាអអញ្ចឹងអ្នកឯងជាមមីធៀបភ្លើងដើម្បីទៅរំលាយមាសបានត្រូវយកអីយកទៅរំលាយមាសបាទមាសមកជាប្រចាំថ្ងៃក្តីប្រចាំខែក្តីប្រចាំឆ្នាំក្តីឬមួយក៏10ឆ្នាំវ័យចដំណើរជីវិត10ឆ្នាំចូលមកហ្នឹងគឺជាមាសយើងជាមមីនេះត្រូវយកអីដើម្បីយកទៅយកទៅរំលាយមាសហ្នឹងឲ្យកើតជាលៀបមកដល់យើងបាទកន្លែងហ្នឹងហើយគ្រូអាហ្នឹងគឺជាអកម្មសំបីតែការពង្រៀនពីគ្រូមនីយពង្រៀនហ្នឹងលុះត្រាតែវិជានឹងចូលចិត្តចង់ក្រួយទើបគ្រូប្រាប់ថាអារៀនពីមុនមកគឺអត់តាន់គ្រប់គ្រាន់នេះគ្រាន់តែជាផ្លូវឯងប៉ុន្តែចង់ក្រួយគឺក្លប់360ដឺក្រេត្រូវប្រើអានេះវិញអញ្ចឹងគ្រូចិនសែពេលគាត់រៀនបើរៀនចេះល្មមៗហើយស្រាប់តែថាចង់ក្រួយក៏អត់ទៅរៀនអាចង់ក្រួយនេះគឺជាលទ្ធផលមួយក្លប់អាធ្លាប់សិក្សាពីដើមមកយ៉ាងណាក្លប់ទៅអស់លីងបាទគឺអាចង់ក្រួយទៅជារឿងសំខាន់អូខេឥឡូវចូលមកដល់បុគ្គលឆ្នាំមីនៅរាសីក្នុងខែ9ជើងលេខឃើញថាបុគ្គលឆ្នាំមីមានគេហៅថាមានសមត្ថភាពខ្លាំងនៅក្នុងខែ9នេះសំបីតែការនិយាយស្ដីនិយាយអីទៅក៏គេចូលចិត្តបានបញ្ជាអីទៅគឺមានគេគោរពធ្វើតាមអានេះបើសិនជាអ្នកធ្វើការបាទសម្រាប់អ្នកលក់ដូររស់ស៊ីគ្រាន់តែលើករបស់ណាមួយលើកយកមកបង្ហាញហើយអមជាមួយនឹងពាក្យប្រូមានន័យថាប្រកែប្រូបាទតំណាក់តំណងការនិយាយស្ដីប្រម៉ូតរបស់យើងនឹងទៅដល់អតិជនធ្វើឲ្យអតិជននឹងស្លងចិត្តពេញចិត្តដាក់អារម្មណ៍ទិញយកតែម្ដងបាទអញ្ចឹងអ្នកឆ្នាំមីនេះរាសីឃើញថានៅក្នុងខែ9នេះជើងលេខគឺឡើងបាទរាល់ការនិយាយស្ដីតំណាក់តំណងឬមួយក៏ធ្វើការលក់ដូរ marketing ទាំងចិត្តទាំងឆ្ងាយទាំងការងារតូចទាំងការងារធំគឺទៅដោយរលូនហើយជោគ
ជ័យដោយគេហៅថាទទួលបានសេចក្តីពេញចិត្តពេញថ្លើមដោយនឹកស្មានមិនដល់នៅក្នុងខែ9ហ្នឹងចឹងជើងលេខបុគ្គលឆ្នាំមមីនៅក្នុងខែ9នេះគឺអស្ចារ្យណាស់គឺមានន័យថាមានអ្នកគ្រប់គ្រងមានអ្នកចូលចិត្តមានអ្នកជួយ support ឲ្យបុគ្គលឆ្នាំមមីនឹងជោគជ័យហើយអាចបញ្ចេញសមត្ថភាពខ្លួនឯងដែលមានតែប្រមាណគឺចេញនៅក្នុងខែ9នេះចង់និយាយអីក៏ជោគចិត្តចង់ថាអីក៏គេធ្វើតាមណែអញ្ចឹងវាជាឱកាសមួយសម្រាប់បុគ្គលឆ្នាំមមីត្រូវបញ្ចេញសមត្ថភាពនៅក្នុងខែ9នេះទោះជាក្នុងកលៈទេសៈលំបាកប៉ុណ្ណាក៏ដោយត្រូវតែចេញហើយបើបុគ្គលឆ្នាំមមីនេះមានការងារមានអាជីពពាក់ព័ន្ធជាមួយនឹងការឡាយលុបទំនិញបង្ហោះការលុបទំនិញនៅក្នុងខែ9នេះដាច់ខាតកុំឲ្យខែនេះកន្លងផុតពេលណាយើងបានបង្ហោះឬក៏ឡាយនៅផលិតផលឬក៏ការងារដែលយើងត្រូវបំពេញនៅក្នុងខែ9នេះវានឹងជាស្ពានមួយបន្តឲ្យបុគ្គលឆ្នាំមមីឈានចាក់ទៅរកជោគជ័យដ៏ធំទៅថ្ងៃខាងមុខរហូតទៅដល់ឆ្នាំក្រោយឆ្នាំក្រោយហើយឆ្នាំក្រោយទៀតធ្វើឲ្យបុគ្គលឆ្នាំមមីនេះគឺជោគជ័យរីកកាន់តែធំទៅធំទៅបាទអញ្ចឹងសូមបញ្ជាក់ជូនបុគ្គលឆ្នាំមមីដោយសារតែខែនេះខែ9ហើយថ្ងៃនេះគឺជាថ្ងៃទី7មានន័យថាជាពេលវេលាត្រូវផ្លាស់ប្ដូរចូលក្នុងខែរកាចាប់ពីថ្ងៃទី7នេះទៅធ្លាយរហូតទៅដល់ថ្ងៃទី8ខែ10ទើបចប់ខែរកាអញ្ចឹងជាឱកាសរបស់បុគ្គលឆ្នាំមមីចូលមកដល់ហើយប៉ុន្តែនៅក្នុងនោះក៏សូមបញ្ជាក់ផងដែរដោយសារនៅក្នុងខែ9នេះបុគ្គលឆ្នាំមមីក៏គួរតែប្រុងប្រយ័ត្នពាក់ព័ន្ធជាមួយនឹងសុខភាពបាទប្រុងប្រយ័ត្នពាក់ព័ន្ធជាមួយសុខភាពព្រោះផ្កាយជីវិតរបស់បុគ្គលឆ្នាំមមីកំពុងតែជាប់ដិតដាមជាមួយនឹងអត្តពលរបស់គេហៅថាផ្កាយជំងឺបាទដែលមានអត្តពលសាយភាយមកលើបុគ្គលដែលកើតនៅក្នុងឆ្នាំមមីនឹងឯងបាទអញ្ចឹងសូមប្រុងប្រយ័ត្នពាក់ព័ន្ធជាមួយសុខភាពណាបាទបើសិនជាសុខភាពយើងទ្រុឌទ្រោមសុខភាពយើងមិនល្អបាទទោះជាយើងពូកែទោះជាយើងចង់ធ្វើអីក៏វាទៅមុខអត់រួចដែរអញ្ចឹងសម្រាប់បុគ្គលឆ្នាំមមីសុខភាពគឺជារឿងមួយគេហៅថាជាឧបសគ្គមួយសម្រាប់បុគ្គលឆ្នាំមមីដែលធ្លាប់មានជំងឺពីមុនមកបាទអូសបន្លាយមកបាត់ម្សាទៅហើយអញ្ចឹងកុំអាលគិតថាខ្លួនឯងផុតឲ្យសោះនៅក្នុងខែ9នេះបុគ្គលឆ្នាំមមីអាចនឹងរើជំងឺចាស់នឹងសារឡើងវិញបាទចឹងសូមប្រុងប្រយ័ត្នដោយសារតែខែនេះផ្កាយទាហានផ្កាយពលតបទាហានដែលជាផ្កាយគ្រោះក៏ចោចូលមកចំពាក់កណ្ដាលផ្ទះដែរហើយជាអត្តពលធំបំផុតដល់បុគ្គលឆ្នាំមមីនឹងទៀតបាទព្រោះមមីមានផ្កាយគ្រោះដែលជាផ្កាយនាំជំងឺចោចូលមក
លើបុគ្គលឆ្នាំបមីដែរអញ្ចឹងសូមប្រុងប្រយ័ត្នសម្រាប់បុគ្គលឆ្នាំបមីបាទពាក់ព័ន្ធជាមួយសុខភាពនៅក្នុងខែ9នេះបាទបាទតាមការពិតទៅបើយើងដឹងថារាសីយើងជួបឧបសគ្គលើបែបណាហ្នឹងយើងសម្រាប់គូចិនស្អែយើងក៏មានវិធីដើម្បីឲ្យបុគ្គលឆ្នាំបមីហ្នឹងកុំឲ្យជួបបញ្ហាដែលត្រូវមកគេហៅថាមៀមកជ្រៀតដល់កិច្ចការងាររបស់យើងដែលត្រូវធ្វើប្រចាំខែនេះព្រោះមៀនោះគឺជាមៀពាក់ព័ន្ធជាមួយសុខភាពជាជំងឺដែលចូលមកបៀតបៀនយើងអញ្ចឹងយើងគឺចង់គិតគឺពិបាកណាស់មានតែគ្រូចិនសែទីទើបគេមានវិធីដើម្បីការពារឲ្យបុគ្គលឆ្នាំមីហ្នឹងគេចផុតពីជំងឺនឹងបានអញ្ចឹងសម្រាប់បងប្អូនអ្នកឆ្នាំមីបាទមិនថាប្រុសមិនថាស្រីមិនថាចាស់មិនថាក្មេងទេបាទបើសិនជាចង់ឲ្យកិច្ចការយើងរលូនទៅកុំឲ្យមានឧបសគ្គណាមករារាំងបានពាក់ព័ន្ធជាមួយនឹងគ្រោះធំពាក់ព័ន្ធជាមួយនឹងជំងឺមានតែជំងឺទេដែលមករារាជបុគ្គលឆ្នាំមីមិនឲ្យសម្រេចការងារធំបានអញ្ចឹងគួរតែពឹងពាក់រោគ្រូដើម្បីឲ្យគ្រូគេមានជាយន្តគេមានជាអីនេះដាក់ការពារមិនឲ្យបុគ្គលឆ្នាំមីហ្នឹងត្រូវឆ្លងជំងឺឬមួយជំងឺផ្សេងផ្សេងមកបៀនលើបុគ្គលឆ្នាំមីបានទេបាទអូខេអញ្ចឹងសម្រាប់ខ្ញុំបង្ហាញអំពីការមើលរិស័យនៅក្នុងថ្ងៃនេះខ្ញុំក៏អាចមានយន្តសម្រាប់បុគ្គលឆ្នាំមីយកទៅដាក់ការពារខ្លួនបាទបងប្អូនជឿបងប្អូនក៏អាចខលដើម្បីជាវយកយន្តបុគ្គលឆ្នាំមីយកទៅដាក់តាមខ្លួនប៉ុន្តែសម្រាប់បងប្អូនកូនសិស្សមួយចំនួនរបស់ខ្ញុំជឿថាគាត់បានជាវយកទៅហើយយន្តបុគ្គលឆ្នាំមីហ្នឹងគឺគាត់ជាវយកទៅដាក់តាមខ្លួនរួចអស់ហើយចឹងបើបងប្អូនអ្នកឆ្នាំមីមានអាយុហ្នឹងដាក់តាមខ្លួនហើយអូខេចាត់ទុកថាសំណាងហើយនៅក្នុងខែ9នេះប្រកាសជាជោគជ័យជោគជ័យជោគជ័យ 100% ចឹងផែនគ្រប់បែបយ៉ាងសម្រាប់បងប្អូនគួរកុំទុកចោលសូមអនុវត្តធ្វើចាប់ពីខែ9នេះទៅដើម្បីទទួលយកភាពជោគជ័យបាទឱកាសបានមកដល់ហើយបើឱកាសនេះកន្លងផុតទៅអ្នកបុគ្គលឆ្នាំមីបាទអាចរៀងប្របាក់តិចហើយបើមិនចាប់យកឱកាសពីនេះទៅអូខេមានតែប៉ុណ្្នឹងទេសូមគោរពលាបាយបាយ